សេដ្ឋីនីអភ័ព្វគូមកស្គាល់បរិយា7នាក់ធ្លាប់បង្កាត់ភ្លើងស្នេហ៍ជាមួយនឹងតារាស្រីរូបនេះទស្សនាកម្មវិធីនិងព័ត៌មានថ្មីថ្មីសូមចូលទៅកាន់ YouTube ហើយវាយពាក្យថាត្រយងមេឌៀរួចចុច Subscribe រួចជាស្រេចសម្រាប់កម្ពុជាតារាសម្ដែងថៃវ័យ44ឆ្នាំនាងអាន់ផាត់ចារ៉ាផាឆៃឈឺគឺជាតារាសម្ដែងល្បីនិងឈានមុខគេនៅក្នុងប្រទេសថៃតារាស្រីរូបនេះត្រូវបានគេចាត់ចូលជាសេដ្ឋីនីរបស់ប្រទេសដែលមានទ្រព្យសម្បត្តិស្ដុកស្ដម្ភបំផុតហើយក៏ជាតារាសម្ដែងដែលមានតម្លៃខ្លួនកប់ពពកផងដែរបានន័យថាក្រុមហ៊ុនឬផលិតផលដែលចង់បានតារារូបនេះទៅរួមការងារធ្វើជាតារាសម្ដែង presenter ចាំបាច់ត្រូវតែហ៊ានចំណាយខ្ពស់ទៅបានខណៈដែលអាជីពការងាររបស់តារាស្រីរូបនេះមានជោគជ័យដល់ចំណុចខ្ពស់បំផុតប៉ុន្តែស្នេហាបែជាមិនទទួលបានជោគជ័យទាល់តែសោះទោះជាសាប់គប់ជាមួយនឹងបរិះរូបណាទីបំផុតស្នេហារបស់នាងបន្សល់ត្រឹមការឈឺចាប់និងអនុស្សាវរីយ៍ប៉ុណ្ណោះថ្ងៃនេះសូមលើកយកបរិះ7រូបដែលធ្លាប់បានបង្កាត់ភ្លើងស្នេហ៍ជាមួយនឹងកញ្ញាអាំមកជម្រាបជូនដូចខាងក្រោម1តារាសម្ដែងតារាចម្រៀងណាវីនតាសង្សារដំបូងបង្អស់របស់កញ្ញាអាំគឺណាវីនតាអតីតតារាសម្ដែងដ៏ល្បីល្បាញនិងបច្ចុប្បន្នគឺជាបណ្ឌិតមួយរូបស្នេហារបស់តារាចម្រៀងដ៏ល្បីល្បាញនឹងអាំដែលជាតារាសម្ដែងចំណូលថ្មីមិនសូវជាមានលទ្ធផលល្អជាទីគាប់ចិត្តឡើយកាលនោះណាវីនតាកំពុងតែល្បីល្បាញបំផុតខណៈដែលអាំត្រឹមតែជាតារាថ្មីទើបប្រឡូកចូលក្នុងវិស័យសិល្បៈប៉ុណ្ណោះថ្មីត្បិតអ្នកទាំងពីរមិនដែលចេញមកប្រកាសថាធ្លាប់តាក់ទងគ្នាប៉ុន្តែបុគ្គលជិតស្និទ្ធនឹងអ្នកទាំងពីរអះអាងថាអ្នកទាំងពីរធ្លាប់មានអារម្មណ៍ពិសេសឲ្យគ្នាអាចកំបានបែកធ្លាយដោយសារតែអាំបានយកបាច់ផ្កាទៅអបអរសាទរកំឡោះណាវីនតាក្នុងថ្ងៃទទួលបរិញ្ញាបត្រប៉ុន្តែស្នេហាអ្នកទាំងពីរបានដើរដល់ទីបញ្ចប់និងបែកបាក់គ្នាដោយស្ងៀមស្ងាត់បំផុត2តារាចម្រៀងតាបាប៊ីប្រុសស្នេហ៍ទី2របស់អាំក្នុងរង្វង់សិល្បៈនោះគឺអ្នកចម្រៀងតាបាប៊ីដោយបរិះម្នាក់នេះគឺជាបរិះដំបូងដែលអាំហ៊ានប្រកាសទទួលស្គាល់ថាជាសង្សាររបស់ខ្លួនពេញមាត់ស្នេហារបស់អ្នកទាំងពីរបានទទួលស្គាល់និងស្រឡាញ់គ្នាពេលសម្ដែងភាពយន្ត The Fake ហើយបន្ទាប់ពីបានថតភាពយន្តចប់ក៏បានសាបគប់គ្នាបានរយៈពេល3ឆ្នាំមុននឹងបញ្ចប់ទំនាក់ទំនងបន្សល់ត្រឹមជាឈ្មោះអតីតសង្សារ3តារាសម្ដែងត្រកូលហៃសូតតស៊ីណាបន្ទាប់មកទៀតគឺតារាសម្ដែងកំឡោះហៃសូតតស៊ីណាបរិះសង្ហាដែលមានវ័យក្មេងជាងអាំរហូតដល់ទៅ7ឆ្នាំរហូតធ្វើឲ្យកាលនោះតារាសម្ដែងដ៏ល្បីរូបនេះត្រូវបានគេប្រសិទ្ធនាមឲ្យថាប្រធានជំរំមានសង្សារក្មេងដោយសារតែមាននិស្ស័យប្រហាក់ប្រហែលគ្នាម្នាក់មិនចោះចាញ់និងមានអារម្មណ៍ក្តៅដូចគ្នាធ្វើឲ្យស្នេហានេះចាប់ដោយសារតែខាងប្រុសប្អូនខាងស្រីឆ្ងាយខ្លាំងពេកការបែកបាក់លឹកនោះមានដំណឹងលេចឮថាមានអ្នកទី3ចូលមកជ្រៀតជ្រែកស្នេហាតែអាំបានចេញមកបញ្ជាក់ថាមិនមែនជាការពិតនោះទេរវាងអាំនិងតតបានសាបគប់គ្នាជាសង្សារបានយូររហូតដល់ទៅ5ឆ្នាំមុនបែកផ្លូវគ្នាដើររៀងៗខ្លួន4កំឡោះហៃសូណូតវិសេសបរិះសង្ហាទាយាទមហាសិទ្ធិម៉ឺនលៀនណូតវិសេសប្អូនថ្លៃរបស់ជំភូអរិយាក៏ធ្លាប់ជាសង្សារសាបគប់គ្នាជាមួយនឹងអាំផាត់ចារ៉ាផាបាន3ឆ្នាំជាងដែរមុននឹងបែកគ្នាអ្នកគ្រប់គ្រងធ្លាប់នឹកគិតទៀតថាអាំអាចនឹងក្លាយជាកូនប្រសាស្រីតូចរបស់គ្រួសារហៃសូននេះថែមទៀតសម្រាប់ស្នេហារបស់អ្នកទាំងពីរនេះបានបញ្ចប់ទៅដូចជាមិនសូវល្អប៉ុន្មាននោះទេដោយអាំបានផ្ដល់ហេតុផលខ្លីៗថាដោយសារតែអត្តចរិតចាស់របស់ណូតហើយបោះសម្ដីទៀតថាណូតគឺជាកំឡោះសង្ហារឬស្រីណាក៏បានបន្ទាប់ពីបាយសង្សារម្នាក់នេះអាំបានប្រកាសជាចំហទទួលយកបរិះថ្មីដែលត្រូវមានលក្ខណៈសាមញ្ញហើយបរិះម្នាក់នោះត្រូវតែមានកែវភ្នែកដែលមើលតែអាំម្នាក់ប៉ុណ្ណោះដោយសម្ដីប៉ុន្មានម៉ាត់របស់អាំបានធ្វើឲ្យមហាជនភ្ញាក់ផ្អើលយ៉ាងខ្លាំង5អ្នកធុរកិច្ចល្បីអេមពីថានប្រុសស្នេហ៍ទី5គឺកំឡោះអ្នកធុរកិច្ចល្បីល្បាញអេមពីថានដោយអ្នកទាំងពីរកាលនៅជាសង្សារនឹងគ្នាគឺផ្អែមល្ហែមជាទីបំផុតថែមទាំងឧស្សាហ៍បង្ហោះរូបភាពស្វីតឲ្យអ្នកគាំទ្របានច្រណែនលើ IG ជាញឹកញាប់ស្នេហារវាងអ្នកទាំងពីរបានបញ្ចប់ត្រឹមរយៈពេល4ឆ្នាំដោយក្នុងនោះមានដំណឹងលេចឮបែកគ្នាជាញឹកញាប់រហូតចុងក្រោយសម័យខ្លួនអាំបានចេញមកប្រកាសថាអ្នកទាំងពីរឈប់តាក់ទងគ្នាហើយប៉ុន្តែមិនបានប្រាប់ពីមូលហេតុបែកបាក់គ្នានោះទេ6ទាយាទហាងពេជ្រ Flop វរវុធជូតទឹកភ្នែកព្រោះស្នេហាបែកបាក់មិនយូរប៉ុន្មានអាំក៏មានបរិះសង្ហាទាយាទហាងពេជ្រលំដាប់ពាន់លានបាត Flop វរវុធចូលមកក្នុងជីវិតបរិះសង្ហារូបនេះបានព្យាយាមយកចិត្តទុកដាក់ព្យាយាមតាមសំស្នេហ៍ប៉ុន្តែដោយសារអាំមិនទាន់រៀងចារនឹងស្នេហាចាស់ទើបផ្ដាល់ឲ្យទំនាក់ទំនងថ្មីនេះបានត្រឹមជាមិត្តភក្តិសិនហើយដោយសារតែ Flop ចិត្តក្តៅមិនអាចចាំបានទើបលើកដៃបាយបាយធ្វើឲ្យគ្រប់យ៉ាងចាប់ត្រឹមពាក្យថាមិត្ត7សង្សារទៅបែកបាក់គ្នាដើមឆ្នាំ2023ផុសផនប្រផាស្នេហាថ្មីកាលពីវ័យ40ឆ្នាំធ្វើឲ្យអាំវិលត្រឡប់មកក្មេងម្ដងទៀតប្រុសស្នេហ៍ថ្មីរបស់អាំនៅតែជាកំឡោះហៃសូទាយាទមហាសិទ្ធិដដែលដោយអ្នកថ្មីនេះគឺកំឡោះផុសប្រធានវងស្នេហាថ្មីនេះរង្គោះរង្គើប្រៀបដូចជាទឹកលើស្លឹកឈូកព្រោះទើបតែសាបគប់គ្នាបាន4ខែស្រាប់តែធ្លាយដំណឹងបែកបាក់គ្នាប៉ុន្តែបញ្ហានោះត្រូវបានដោះស្រាយគ្នារួចដោយអាំសុខចិត្តផ្ដល់ឱកាសឲ្យកំឡោះផុសម្ដងទៀតអ្នកទាំងពីរសាបគប់គ្នាបានចូលដល់ឆ្នាំទី5ស្រាប់តែបែកធ្លាយដំណឹងមានបាត់ដៃទី3ចូលមកបំបែកបំបាក់ស្នេហ៍អ្នកទាំងពីរដោយនារីម្នាក់នោះគឺជាតារាសម្ដែងកូនក
cắt mẹ thị đàn nì miền sáng xa chỉ còn mà hà sĩ thay đầy nâng resort nơi đồng bọn khai giấy sông cràn bằng tay phía kỳ kháng phốc ban trên một bạn đề xài tha mình chỉ cả bật đòi ả áng thá cả bài bạc thân nì lực nì rồi viên khuôn nâng ám cứ miền ca dô sọ bình nạ tiếng bì mình miền mà nụ tìm bấy nụ lời tôi sẽ nát cầm vị thí nâng bọn đồng miền thamay xong chỗ tập kênh YouTube hỏi viên bị thả trò dô mê đĩa rút chạy subscribe rút chia sạch